រដ្ឋបាលខេត្តត្បូងឃ្មុំដាំកូនឈើប្រណិត1,380ដើមនិងប្រឡែងកូនត្រី21,000ក្បាលចូលក្នុងអាងទឹកសោភ័ណនៅទីរួមខេត្តដើម្បីអបអរពិធីបុណ្យរុក្ខទេវីនិងទេវីមច្ឆាជាតិឆ្នាំ2023ក្នុងគោលដៅលើកកម្ពស់បរិស្ថាននិងសោភ័ណភាពធម្មជាតិអ្នកព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2023នេះ នៅបរិវេណអាងទឹកសោភ័ណជាប់ទន្លេសិបនិមិត្តនៃទីរួមខេត្តត្បូងឃ្មុំនិងកាន់តែស្រស់ស្អាតមួយកម្រិតបន្ថែមទៀតខណៈដែលរដ្ឋបាលខេត្តត្បូងឃ្មុំបានធ្វើការដាំកូនឈើប្រណិត5ប្រភេទចំនួន1,380ដើមរួមមានក្រញូងបេងនាងនួនឈើទាលគគីរនិងច័ន្ទគិរីអំពិលបារាំងត្រូវបានដាំលើផ្ទៃដី2ហិកតាដើម្បីលើកកម្ពស់បរិស្ថាននិងសោភ័ណភាពនិងប្រឡែងកូនត្រី4ប្រភេទចំនួន26កូនរួមមានកូនត្រី 5ឆ្ពិនកាហែនិងកន្ធរដើម្បីឲ្យភោគផលត្រីកាន់តែសម្បូរបន្ថែមទៀតក្នុងពិធីដាំកូនឈើនិងប្រឡែងត្រីរាប់ម៉ឺនកូនប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតជាម្ចាន់សោភ័ណអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំដែលមានអ្នកចូលរួមប្រមាណជិត500នាក់ដើម្បីអបអរពិធីបុណ្យរុក្ខទេវីនិងទេវីមច្ឆាជាតិឆ្នាំ2023 សម្រាប់ខេត្តត្បូងឃ្មុំដែលរៀបចំឡើងដោយមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមរយៈរបាយការណ៍សង្ខេបរបស់លោកហេងពិសិដ្ឋប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្បូងឃ្មុំមានប្រសាសន៍នាឱកាសនោះឯកឧត្តមបណ្ឌិតជាម្ចាន់សុភ័ណអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានថ្លែងនៅការកាត់សរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីកសិកម្មខេត្តគ្រប់លំដាប់ថ្នាក់
ជាព្រឹត្តិការណ៍ជាតិក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាសូមបោះឆ្នោតជូនរាជរដ្ឋាភិបាលបច្ចុប្បន្នដែលមានសំណាច់តេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃកម្ពុជាដែលមានលេខរៀងទី11ដើម្បីរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយនៅក្នុងប្រទេសកម្ពុជាទាំងមូលនិងគ្រប់គ្រងបេក្ខភាពអាចឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាអ្នកបន្តវេននៅអាណត្តិបន្តបន្ទាប់ទៀត Power Plus. Power to win.